Hello បងប្អូនទាំងអស់គ្នាហ្នឹងហើយថ្ងៃហ្នឹងខ្ញុំធំធ្វើវីដេអូបង្ហាញតកតងទៅនឹងកងរបស់យើងបងប្អូនឥឡូវឃើញហើយបងប្អូនណាកងខ្ញុំឥឡូវគឺចូលស្តុកច្រើនមែនតើបងប្អូនណាចាច្រើនប៉ុន្តែពណ៌យើងអត់មានពណ៌ចម្រុះច្រើនយើងមានពណ៌ខ្មៅពណ៌ស្វាយអីអញ្ចឹងបងប្អូនណាសម្រាប់កងនេះអឺតម្លៃពីមុនយើងលក់3 10ដុល្លារបងប្អូនណាតែដោយសារឥឡូវខ្ញុំមាន promotion ពិសេសដោយសារកំងមកហ៊ានច្រើនទៅយើងលក់4 10ដុល្លារជូនណាបងប្អូនចា4 10ដុល្លារចាកងនេះគឺសម្រាប់ពាក់ពជាឲ្យធ្វើការរុំតនិចបានយូរដោយសារយើងពាក់ទៅវារឹបណាវារឹបនៅប្រព័ន្ធបង្ហូរបបរោះហ្នឹងធ្វើឲ្យអឺការរុំតនិចរបស់យើងហ្នឹងគឺបានយូរជាងធម្មតាដោយសារវារឹបអត្តស័យឈាមអញ្ចឹងបងប្អូនណាហើយរបៀបពាក់យើងអាចពាក់នៅគោលលឹងក៏បានពាក់កដាលក៏បានចុងក៏បានអញ្ចឹងបងប្អូនណាយើងអាចពាក់អាធំនៅគោលតែនេះនៅកដាលនៅចុងអីអញ្ចឹងណាមួយឈុតគេហ្នឹងអឺខ្ញុំរៀបជូន4កងបងប្អូនណាកងទូច3ឬក៏កងធំ3បងប្អូនអាចកំងបានអញ្ចឹងណាតែពេលខ្លះយើងអស់ស្តុកយើងអាចដាក់លាយចូលគ្នាអាធំមួយអាទូច2អាទូច3អីអញ្ចឹងបងប្អូនណាចាតម្លៃគេគឺ4កងហ្នឹងគឺ10ដុល្លារបងប្អូនណា4កង10ដុល្លារហើយយើងថែមជូនប្រេងរំអិលមួយកញ្ចប់ទៀតបងប្អូនណាចាថែមជូនប្រេងរំអិលហុងកុងមួយកញ្ចប់ទៀតចាតម្លៃនេះគឺធូរមែនទែនបងប្អូនណាចាគឺកងនេះបងប្អូនណាពីមុនខ្ញុំលក់3 10ដុល្លារអ្នកទិញមុនគាត់អន់ចិត្តហើយអ្នកក្រោយដាក់ឲ្យឡើង4ហើយថែមប្រេងទៀតណាចាបងប្អូនណាគឺកងពាក់សម្រាប់ពជានឹងកងហ្នឹងគឺយើងមិនប្រើម្ដងយើងចោលទេបន្ទាប់ពីយើងប្រើហើយយើងលាងទឹកទុកហើយយើងប្រើថ្ងៃក្រោយទៀតបានណាបងប្អូនយើងប្រើបានរហូតលាងហើយយើងទុកក្នុងប្រអប់ក្នុងថង់ឲ្យត្រឹមត្រូវអញ្ចឹងបងប្អូនណាចានេះបងប្អូនណាមួយឈុតហ្នឹងគឺ10ដុល្លារបានកងចំនួន4ហើយនឹងប្រេងមួយកញ្ចប់ណាបងប្អូនណាប្រេងរំអិលអានេះអឺ5មីលីលីត្រជាងប្រើទៅគឺធានាថាអត់ប៉ះពាល់សុខភាពអីទេហើយសម្រាប់អ្នកចង់បានកងអាចកំងទិញតាមរយៈ Telegram លេខខាងលើហ្នឹងគាត់អាច call កំងឬក៏អាច chat Telegram ទៅបានអរគុណ។